បងប្អូនអតិថិជនដែលត្រូវការហ្វា flood light ដែលភ្លឺខ្លាំងហើយហើយថែមខ្សែបានរយៈជូនថាប្រភេទនេះហើយយើងខ្ញុំអនុញ្ញាតឲ្យថែមខ្សែបានបងប្អូនអាចថែមម្ដុំនេះក៏បានពីរដុំក៏បានដែរម្ដុំ5ម៉ែត្រអញ្ចឹងខ្សែតំណបែបហ្នឹងបងប្អូនដោតឲ្យត្រូវដោតប្រឆេះក៏អត់ចូលដែរប្រភេទនេះដោតឲ្យចំកលៈរបស់វាហើយនេះជាតែប្រភេទនេះអត់មានជើងទៀងទេទៀងវាប៉ុណ្ណឹងហើយបងប្អូនអាចយកមកដោតនេះមកឥឡូវខ្ញុំថែមឲ្យគ្រប់ពីរដុំហ្មងទៅហើយខ្សែនៅអំពូលមានទៀតណានេះខ្សែនៅអំពូលមកមកមកកង់ទៀតខ្ញុំដោតបន្ថែមពីរដុំហើយយើងយកមកតនឹងផ្ទាំងបែបនេះអញ្ចឹងប៉ុណ្ណឹងជាការស្រេចហើយអំពូលនឹងសាកផ្ទាំងធំភ្លឺខ្លាំងប្រភេទនេះតិជនដែលគាត់ទិញទៅគឺមហាពេញចិត្តហើយហេតុអីឥឡូវនេះគាត់យក7ឈុតទៀតហើយគាត់ថាថែមថែមខ្សែ2ដុំអញ្ចឹងអឺគាត់ចូលសារនេះប្រហាក់ប្រហែលនឹងលើកមុនដែរ6 7គ្រាប់8គ្រាប់តែយក4 3 4ដងហើយដូចជា3 4ដងហើយតែមានខ្លះក៏គាត់ថែមខ្សែតែមានទីតាំងខ្លះក៏គាត់អត់ថែមខ្សែដែរដោយសារអីខ្សែវាគ្រប់ហើយខ្សែខ្សែដើមមកវា2ម៉ែត្រកន្លះយើងថែមមកថែមមួយដុំហើយថែម2ដុំអញ្ចឹងបើបងទីតាំងបងប្អូនអឺរៀងឆ្ងាយយើងថែមមួយដុំជា2ដុំទៅតាមតាមតាមម៉ែត្រណាមួយដុំនេះ5ម៉ែត្រមួយដុំទៀតនោះ5ម៉ែត្រអញ្ចឹងឡើង10អានោះ2ម៉ែត្រកន្លះឡើង2 10ម៉ែត្រកន្លះអញ្ចឹងតម្រូវការថែមខ្សែហើយត្រូវការភ្លឺខ្លាំងខ្ញុំសូមណែនាំប្រភេទហ្នឹងបងប្អូនអាចពិចារណាបានផ្ទាំងវាធំផ្ទាំងវា1ម៉ែត្រជាងហើយកម្រិតពលឺគឺខ្ពស់ភ្ញៀវដែលគាត់ទិញទៅហើយគឺអត់ខកចិត្តទេមហាពេញចិត្តហើយណាលះហើយសម្រាប់សូឡាយើងមានច្រើនប្រភេទបងប្អូនអាចត្រូវការខ្នាតណាក៏មានដែរគ្រប់ខ្នាតគ្រប់អឺទំហំអញ្ចឹងវីដេអូនេះអានេះយើងតេស្តជូនតិជន6ឈុតមកដល់ក្តៅក្តៅគាត់យក6ឈុតហើយនៅ10 20ឈុតទៀតអឺយើងនឹងដឹកជូនគាត់នៅក្នុងថ្ងៃស្អែកតិជនផ្សេងគ្នាអញ្ចឹងបង្ហាញបងប្អូនប៉ុណ្ណឹងសម្រាប់វីដេអូនៅក្នុងថ្ងៃហ្នឹង។